ប្រទេសណះខ្លះដែលទទួលស្គាល់ព្រះមហាក្សត្ររបស់ចក្រភពអង់គ្លេសព្រះអង្ឆារទី3ជាព្រះប្រមុខរដ្ឋរបស់ខ្លួនប្រមុខរដ្ឋនៃប្រទេសមួយគឺជាតំណាងជាន់ខ្ពស់បង្អស់នៃប្រទេសនោះប៉ុន្តែក៏អាចឬมันអាចមានទួនាទីជាប្រមុខរដ្ឋាភិបាលផងដែរនៅក្នុងប្រទេសបែបរាជានិយមព្រះមហាក្សត្រឬព្រះមហាក្សត្រីគឺមានទួនាទីជាព្រះប្រមុខរដ្ឋដោយជាព្រះរាជាណាចក្រកម្ពុជានិងចក្រភពអង់គ្លេសជាដើម រ ਈ ណេតាមប្រទេសបែបសាធារណរដ្ឋវិញតួនាទីប្រមុខរដ្ឋនេះត្រូវធ្លាក់ទៅលើប្រធានាធិបតីដូចជាสหរដ្ឋអាមេរិកសាធារណរដ្ឋប្រជាមានិតចិនជាដើមកាលពីខែឧសភាឆ្នាំ2022ស្ដេចឆាលទី3ដែលជាបត្រាឆ្បងរបស់អតីតព្រះមហាក្សត្រីអេលីសាベ த் ទី2បានយាងក្រុងរៀបសម្បត្តិជាផ្លូវការជាព្រះមហាក្សត្រនិងជាព្រះប្រមុខរដ្ឋនៃចក្រភពអង់គ្លេសបន្តពីព្រះមាតារបស់ទ្រង់ ក្នុងនាមជាព្រះមហាក្សត្រអង់គ្លេសព្រះអង្ងឆាលក៏មានព្រះរាជទួនាទីជាព្រះប្រមុខរដ្ឋនៃប្រទេសមួយចំនួនទៀតផងដែរក្រៅពីចក្រភពអង់គ្លេសមានប្រទេសសរុបចំនួន14ផ្សេងទៀតដែលនៅទទួលស្គាល់ព្រះមហាក្សត្រអង់គ្លេសជាព្រះប្រមុខរដ្ឋរបស់ខ្លួនក្នុងនោះរួមមានប្រទេសកាណាដាអូស្ត្រាលីនូវេសសាឡង់និងប្រទេសតូចតាចមួយចំនួនទៀតនៅតំបន់សមុទ្រកាប៊ីងប្រទេសទាំងនោះស្ថិតនៅក្នុងអង្គការអន្តររដ្ឋាភិបាលមួយហៅថាសហធនរដ្ឋដែលមានសមាជិកសរុប54ប្រទេស ហើយភៀកច្រើនជាអតីតកាលដែនដីអាណានិគមរបស់ចក្រភពអង់គ្លេសគួរបញ្ជាក់ដែរថាលើកលែងតែចក្រភពអង់គ្លេសផ្ទាល់បណ្ដាប្រទេសដែលមានព្រះអង្ជាលជាប្រមុខរដ្ឋគឺមានអគតិសាភិบาลមួយរូបដែលដើរតួនាទីដំណាងនិងបំពេញភារកិច្ចប្រចាំប្រទេសទាំងនោះជំនួសតรงអគតិសាភិบาลនេះត្រូវបានជ្រើសដោយសភាគណៈរដ្ឋមន្ត្រីឬនាយករដ្ឋមន្ត្រីនៃប្រទេសនីមួយៗរួចហើយទៅត្រូវតែងតាំងជាភលកាដោយព្រះមហាក្សត្រចក្រភពអង់គ្លេស